الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. هتانا تان مسلمين تان مسلمات تنقيكم لهرمان في هغاي ني تغاي ميطام كاه بانكي هون ميرين تغاي تتلم كتاب روضة الأنوار في سيرة النبي المختار. តែមេរៀនទេកេតឡៅហូស្លាស់ទើមលពីកងផងកូរ៉ូសបងាត់ឆ្កាមីណាភីមហាម៉ាសឡឡោះអាឡៃវសឡាមអប៊ូតាលីបមងគូតងតែកែពីណាភីមហាម៉ាសឡឡោះអាឡៃវសឡាមទីតឡាំពូតាវ៉ាកណាន់តែទីហ្កៃនេះអ៊ីនសាអល់ឡោះតែកាន់តាមមេរៀនទេកេទីលពីកងយោបល់អតោសំណើកងផ្លែកមងផងកូរ៉ូសប៉មីណាភីមហាម៉ាសឡឡោះអាឡៃវសឡាមអប៊ូតាលីបណានតានយោណានកែមតាអ៊ូឆ្លៃតាបណាប៉កូរ៉ូសខុងស្ផតផតសែមងអប៊ូតាលីបវើកៃពេលថាយឡៃទីពេលដែលផងកូរ៉ូសញុបបោះឡៃអ៊ូបងាច់កែផងយោណានទីមតាអោហូម៉ាណាហ្វានទីមតាអោហ្វៃតាមកែរ៉ាស៊ូលឡាហ៍សឡឡាហ៍អាឡៃវសឡាមកត់តតែបន្តពូអាម៉ាល់តាវ៉ាកត់កងតែនយ៉ាងណងៃមីណាប៊ីមហាម៉ាត់សឡឡាហ៍អាឡៃវសឡាមអប៊ូតាលីបណានកត់តតែតងណាប៊ីមហាម៉ាត់សឡឡាហ៍អាឡៃវសឡាមកែណាប៊ីមហាម៉ាត់សឡឡាហ៍អាឡៃវសឡាមកែពីណាប៊ីមហាម៉ាត់សឡឡាហ៍អាឡៃវសឡាមទីតឡាំពូតាវ៉ាNabi Muhammad sallallahu alaihi wasallam kong yenan til lepi ni ye kong phong ko ro chi bo lai Abu Talib nan keu nyu triem dambai bombaik bombak dambai ngak chi satrau hong phong nyau ko yo mi Nabi Muhammad sallallahu alaihi wasallam Abu Talib nan nyu to tae tong komon nyau keu Nabi Muhammad sallallahu alaihi wasallamទីពេលណែកុំងាក់ពួយផងកូរ៉ូសញូផងញូចែកកៅហ្វិកេតស្នងខែតែនយ៉ាងណងៃផងញូចែកកៅមកសវរកៅសែងកើបតាលសំណើសាកំផ្លែកយានទៅពីកចាំងប៉ាំងឡែកអត់ដកសំណើហកិកុំផងកូរ៉ូសស្នើណបាមីណាភីមហាម៉ាត់សឡឡាហ៍អាឡៃហ៊ីវសឡាមអប៊ូតាលីបណានមកកែស្ពេបយ៉ាផងកូរ៉ូសកោហូមេតោះអប៊ូតាលីបតែនទីពេលណានហងផងកូរ៉ូសណានសៅកានលកៃយុវជនងានញូអាំម៉ារ៉ាបិនអលវ៉ាលីដតែនយុវជនណានជាមេយុវជនយុវជនទី2តែនយ៉ាងណងៃយុវជនហ្កាំងណាន់ញូមតាអកលណៃចាំងតែនសែមលកៃមកកាផងញូកោហុំមយេណប៉អពូតាលីបឡៃម៉ានញូលេផងកោរ៉ូសណាន់ផងញូកោហោមយេណប៉មីណាភីមហាម៉ាត់សឡឡាហ៍អាឡៃវសឡាមអពូតាលីបឡៃមឹកយុវជនហ្កាំងនេះណៅយានណាន់ផងយលែយុជនហកាំងនេះគឺចាំងតែនយុអាចតុងក
ហើយពួកហិតមិនណែយល់អាចຕ້ອງពួកហិតអពុតាលេតហោតែនយ៉ាងណាគេគេហឺមឹកញយងាក់យកអនុហើយណោយ៉ាងណាយុវជនហកាននេះគឺអន្តហើយសម្រាប់ហើយអពុតាលេតក៏ប៉ុន្តែភូមិករុសខាន់ស្លេកោមានញោលែមើយុវជនហកាងនេះព្រៃអពុតាលេតតែផងញោខាន់ស្លេកមើមូហាំម៉ាត់នប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមកងកំបួនអពុតាលេតនឹងវើផងញោលែហើយបើអកាងយុវជននេះណៅតែព្រៃកំបួនហើយមិនបាក់កៅក៏យកកំបួនហើយនឹងយុជាអកាងកងមខាឡាហ្វាមឹងអកមាហើយតែនយនន្ងៃមខាឡាហ្វាប្រឆាំងហងមកកៃមកកោហើយតែនយនន្ងៃមហាម៉ាត់យុជាអកាងកងបំបាច់បំបាក់ក្រមហើយតែនយនន្ងៃមហាម៉ាត់នឹងគឺញូងាក់ព្រៃលេហ៊ឺហកេអកេកងហើយតផែនការផងផែនការហើយតែនក្តីសង្ឃឹមហកេកងហើយតហោសង្ឃឹមនោះយានហើយពេលឡៃហើយព្រៃមហាម៉ាត់បេតកៅកៅអកានបំតៃយូពីយោគេពីយោទៅស្លេះហកែងហងហកែងក៏ទីពេលនោះមីនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមអបូតាលីបក៏ហៅចវបណបាក់ផងបរជវើក៏ហូតបតាណបាក់ផងបរជវើលេកៅសំប៉ះអល់ឡោះសុបហានាហូវតាឡាគឺសុផាត់ផាត់គ្នាមឹងហកេកងផងហៅទៅសម្របសម្រួលមឹងហកេផងហៅទៅស្នើមេបកកៅនេះគឺសុផាត់ផាត់គ្នាយានអពុតាលេប្លែកគេផងហៅទុំពីកៅវេកៅអនុផងហៅព្រោះណៅកៅកងអនុផងហៅព្រោះណៅហៅផងហៅទុំពីកៅផដែកៅព្រៃបៈផងហៅនឹងអនុកៅព្រោះណៅផងហៅបំតែយុយានអពុតាលេមុនគេកែលេនេះកៅសំប៉ះអល់ឡោះសុបហានហូវតាឡាគឺញូអាចជាងអត់អាចខាតទីងោគឿងនេះយាននេះគឺជាពុសំណើអតាយុបាល់ផងបុរោចកងសផាត់ផាត់ផែកតែនយោនងៃអពុតាលេតកោឆ្លៃតោបអាគិកងសផាត់ផាត់សែមណបៈផងបុរោចវើយានអ៊ីនសាអល់ឡោះបែកានតោមកោវគ្គកែកែកែហងមេរៀនត្រៃទីតឡាំគីតាបរោតតុលអានវើពីសិរតិអានាប៊ីលមុខតាប់យានណដល់អកាំស្លាស់ទំនេកាអូសឡឡោះអាឡានាប៊ីណាមូហាំម៉ាត់